Nhạc sát lịch mục sập tài đà rá nâng cây là cò là bay là bấy chưa rùm nông bị thi bằng cô cá kèo sọc phê nửa bê là nghiết. Mơ tư mẹ tành khuôn là nhòn lùi ở tố bí xét khôn cầm lọ nâng côn cầm mông mòn bật chía sọc sát khẳng nà. Chọc đừng cầm rong rụt phiếp sọc sát phá lạy nà nấu xôm tư tư xna bằng to chung mùi nâng nhóm. Nẹ còm trô chì chán cho bà chì skoal chạy chìa mần khán cây là cò bà tốt xài bầm ra bà giốt. Đó chân nào mùi rụt rồi bỏ Campuchia cư kèo sọc phến, hai sọc phến cơ bản bằng hai sản đầy rồi bỏ cơ luôn dàng lịch lố. Nước nông ca bà cốt cần lòng tư, nước nông tì liên đó thân ạ vừa ở mùa hạt chốn tu tư. Xong đánh cái đây pin chật nâng cao sọc xa dàng kháng vì xe mặt tập hiệp đó chá rồi bỏ kỳ là có vây khu mê rụt ni. Kèo sọc phến miền sọc cầm nợ nửa phùm rò ca cần đá khai cờ chè nâng chì cơn bớt nông cổ xa mũi. Đại miền bong bồn bà nè. ឬឯកាពីថ្ងៃទី9ខែសីហាឆ្នាំ2020កន្លងផុតទៅថ្មីៗនេះគេប្រទះឃើញកែវសុខភេងបានប្រកាសដំណឹងដល់គួរឲ្យចាប់អារម្មណ៍នឹងភ្ញាក់ផ្អើងមួយដោយរូបគាត់បានភ្ជាប់ពាក្យហើយលោកបញ្ជាក់បន្ថែមថាបែបនេះបានគេហៅថាច្បាស់លាស់ភ្ជាប់ពាក្យការ នៅដល់ព្រីមៀមសេនធ័រសែនសុកអាគីជីមើលទៅពិតជាសំគ្នានឹងស្រស់ស្អាតខ្លាំងណាស់កែវសុខភេងក៏បានភ្ជាប់សារខ្លីមួយបញ្ជាក់ថាថ្ងៃអាពាហ៍ពិពាហ៍នៃយាយខ្ញុំទាំងពីរចំណែកទិដ្ឋភាពពេលល្ងាចនៃពិធីនេះវិញមើលទៅពិតជាអធិកអធមណាស់ដែលមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសទាំងសងខាងយ៉ាងច្រើនអមជាមួយនឹងការតបតែងខ្លួនយ៉ាងស្រស់ស្អាត ជាពិសេសកូនកំឡោះនិងកូនក្រមុំតែម្ដងដោយស្លៀកសម្លៀកបំពាក់ច្រើនម៉ូដសុទ្ធតែគួរឲ្យចាប់អារម្មណ៍និងទាក់ទាញក្នុងនោះគេក៏ឃើញមានតារានិងកីឡាករល្បីៗជាច្រើនដួងក៏ដូចជាមានវត្តមាននៅក្នុងកម្មវិធីនេះផងដែរដែលមានដូចជា Red Suzana ជា Savannah Red ពេជ្រសោភាស្តេបច័ន្ទវឌ្ឍនាការព្រមទាំងនៅមានតារានិងកីឡាករជាច្រើនដួងទៀតដែលមិនអាចរៀបរាប់អស់ ចាស់នេះគឺជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនដែលកីឡាករចាខ្មែរយើងបានរៀបអាពាហ៍ពិពាហ៍ហើយក៏មានតារាកិត្តិយសតារាសម្ដែងសិល្បករសិល្បការនីជាពិសេសកីឡាករបាល់ទាត់ល្បីៗជាច្រើនរូបទៀតបានចូលរួមពិធីនេះយ៉ាងឲ្យកម្មវិធីកាន់តែអធិកអធមនិងសប្បាយរីករាយខ្លាំងជាងមុនតេតងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB លីញូរបស់អ្នកខ្ញុំ ប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗប្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និងSubscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីបិទទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា